េចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី14ដល់ថ្ងៃទី20ខែធ្នូឆ្នាំ2022ក្នុងមួយសប្តាហ៍ខាងមុខនេះកម្ពុជានឹងទទួលរងឥទ្ធិពលពីទ្រនុងសំពីខ្ពស់ចិននិងខ្យល់មូសុងអេសានក្នុងកម្រិតពីបង្គួរទៅខ្លាំងស្ថានភាពបែបនេះនឹងធ្វើឲ្យ1តំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី18ទៅ22អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ទៅ31អង្សាសេសីតុណ្ហភាពអបបរមានឹងអាចចុះត្រជាក់ក្នុងរង្វង់ពី16ទៅ19អង្សាសេនៅបណ្ដាខេត្តមួយចំនួនខេត្តបន្ទាយមានជ័យប៉ៃលិនសៀមរាបនិងខេត្តបាត់ដំបង2តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី16ទៅ19អង្សាសេសីតុណ្ហភាពអតិបរមាមានពី28ទៅ30អង្សាសេសីតុណ្ហភាពអបបរមានឹងអាចចុះត្រជាក់ក្នុងរង្វង់ពី16ទៅ18អង្សាសេនៅបណ្ដាខេត្តមួយចំនួនខេត្តមណ្ឌលគិរីរតនគិរីព្រះវិហារនិងខេត្តឧត្តរមានជ័យ3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី19ទៅ21អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ទៅ31អង្សាសេសីតុណ្ហភាពអបបរមានឹងអាចចុះត្រជាក់ក្នុងរង្វង់ពី18ទៅ20អង្សាសេនៅលើផ្ទៃសមុទ្រអាចមានរលកក្នុងកម្រិតពីមធ្យមទៅបង្គួរអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានជាពិសេសប្រជាពលរដ្ឋនិងវីរៈកងទ័ពដែលរស់នៅនិងឈរជើងនៅបានជួបភ្នំដងរែកនិងខ្ពង់រាបអេសានព្រមទាំងប្រជានេសាទសូមបង្កើនការយកចិត្តទុកដាក់ថែរក្សាសុខភាពចំពោះស្ថានភាពចុះត្រជាក់នេះការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី13ខែធ្នូឆ្នាំ2022សូមអរគុណ។